នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាព្រមិមិតស្ដាប់ជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកាននទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនេះជាមូលហេតុនៃការមើលថែមានសារៈសំខាន់ព្រះកម្ពីសុភាសិតជំពូក22ខ6 ជួបបង្ហាត់កូនខ្មែរឲ្យប្រព្រឹត្តតាមផ្លូវដែលគួរប្រព្រឹត្តនោះវានឹងមិនលះបង់ពីផ្លូវនោះដល់រាបដល់ចាស់ព្រះគម្ពីរសភាសិទ្ធិជំពូក22ខ6ព្រៃមនៈស្ដាប់ជាទីមត្រីតើមនុស្សបាត់បង់សមត្ថភាពមើលថែអ្នកដតីព្រោះតែពួកគេវក់វីខ្លាំងជាមួយដំណើការរបស់ខ្លួនឬតើយើងខ្វល់ខ្វាយខ្លាំងពេកចំពោះសុខុមាលភាពនិងភាពសំខាន់របស់យើងរហូតដល់លែងនឹកនាដល់អ្នកដតីឬចម្លើយអាចជាយេសឬណូ ដែលយើងវក់វីនឹងខ្លួនឯងនាពេលសពថ្ងៃនេះមិនមែនជារឿងចម្លែកទេប៉ុន្តែអ្វីដែលបាត់បង់ក្នុងជីវិតសពថ្ងៃគឺជាសមត្ថភាពមើលថែគ្នាយ៉ាងណាក៏ដោយមានរឿងមួយដែលប្រកាសច្បាស់ມັນថាយើងកើតមកមានសមត្ថភាពមើលថែគ្នាបែបណាទេយើងអាចរៀនពីមជ្ឈដ្ឋានដែលយើងដឹងធំក្តីឬក៏ត្រូវរៀងស្ទះដោយសារតែគំរូរបស់ឪពុកមាតានិងមិត្តភ័ក្តិរបស់យើងចិត្តវិទ្យាបានសិក្សាអំពីរឿងរ៉ាវនៃការមើលថែគ្នានេះជាពិសេសតាក់ទងជាមួយគ្រួសារ ហើយអ្វីទៅពួកគេរកឃើញអាចធ្វើឲ្យមនុស្សមួយចំនួនមានភាពភ្ញាក់ផ្អើលការសិក្សាមួយបានបដោលលើក្មេងប្រុសក្មេងស្រីដែលរៀននៅសាលាមត្តេយ្យចំនួន71នាក់តើទួលនឹងរបៀបដែលក្មេងតូចៗទាំងនោះរៀនមើលថែគ្នានិងមិនថាក្មេងៗទាំងនោះកើតមកមានសមត្ថភាពមើលថែគ្នាឬអត់ទេគេបាននាំក្មេងៗទាំងនេះមកដងម្នាក់ម្ដងម្នាក់ចូលទៅក្នុងបន្ទប់មួយដែលមានទីរੂមម្នាក់នៅលើកៅអីឬនៅលើឥដ្ឋហើយមន្តាយរបស់ក្មេងនោះនៅជ្រុងម្ខាងកំពុងតែអានសៀវភៅ ក្របិកានិងនិយាយថាសួស្តីម្ដាយនោះមិនបានមានទំនាក់ទំនងជាមួយកូនធំនោះទេมันយូរប្រហែលគ្មេងភិជារានចាប់ផ្ដើមមានទំនាក់ទំនងជាមួយធេរៈកុមារភិជារានដើរតែមើលធេរៈភ្លាមៗប្រហែលមួយភិបៃនៃកុមារទាំងនោះបានចូលទៅចិត្តញញឹមនិងហុចប្រដាប់លេងឲ្យធេរៈនោះផងពាក្យកណ្ដានេះពួកគេបានអង្គុយទល់មុខធេរៈហើយគ្មេងមាណែក្នុងចំណោមគ្មេង6នាក់បានប៉ះពាល់ធេរៈធន់ធន់បាទព្រៃមនស្ដាប់ចិត្តទីស្រឡាញ់តើគ្មេងស្រី មានការយកចិត្តទុកដាក់ចင်းគ្មែងប្រុសគំរិតណាស់ដែរយោងតាមលោកវិជ្ជបណ្ឌិត Gel Melson សាស្ត្រាចារ្យឯកទេសផ្នែកការលូតលាស់របស់កុមារនិងការសិក្សាអំពីក្រមក្រសានៅសាកលវិទ្យាល័យភឿឌូដែលបានធ្វើការសិក្សានេះមានប្រសាសន៍ថាគួរឲ្យភញាក់ផ្អើលវាគ្មានភាពខុសគ្នារវាងគំរិតប្រុសនិងគំរិតស្រីចំពោះគំរិតឪគិសម្លឹងមើលពលឬក៏តាកតងជាមួយទៅរកឡើយគំរិតប្រុសនិងគំរិតស្រីដែលមានអាយុក្រោម5ឆ្នាំមានការចាប់អារម្មណ៍ នឹងការមើលថែដោយគ្នាជាពូទេរូពួកគេចាប់បានប្រែប្រួលនៅវ័យនោះចាប់ពីអាយុ5ឆ្នាំឡើងប្រុសប្រុសមានទំនោរមិនសូវយកចិត្តទុកដាក់ចំពោះមនុស្សទេតែស្រីៗវិញនៅដដែលយ៉ាងណា្មិញនៅពេលនិយាយដល់សត្វវាមិនខុសគ្នានោះឡើយទាំងប្រុសនិងស្រីបន្តមានសមត្ថភាពកត់គੂនឹងមើលថែចំពោះសត្វចិញ្ចឹមនិងសត្វនានាអ្នកប្រហែលជាគិតថានៅណាទៅខ្វល់ទៅតើវាមានអ្វីខុសគ្នាទៅអ្នកវិជ្ជាជីវៈខាងសង្គម ដែលយកចិត្តដាច់ចំពោះអរិយាបត្ររបស់មនុស្សមានការចាក់បារម្ភយ៉ាងខ្លាំងព្រោះតែហេតុផលមួយចំនួនដូចជាទី1ការកានឡើងនៃភាពអមនុស្សធម៌និងភាពខូខើដែលយើងមិនឃើញនាពេលបច្ចុប្បន្នក្នុងពេលដែលមនុស្សហាក់លុចចេបាត់បងសមត្ថភាពក្នុងការមើលថែគ្នាទៅវិញទៅមកទី2ការកានឡើងនៃចំនួនមនុស្សពេញវ័យដែលនៅលីវចូលដល់វ័យ80ឆ្នាំដែលត្រូវការការថែទាំជាចាំបាច់មនុស្សដែលមិនអាចមើលថែខ្លួនឯងបាន ហើយក៏នឹងគ្មានស្ថាប័នគ្រប់គ្រាន់ដើម្បីផ្ដល់ការមើលថែដល់មនុស្សទាំងនេះដែរដូច្នេះវាត្រូវជៀសការទទួលខុសត្រូវរបស់ក្រមក្រសាដែលត្រូវមានសមត្ថភាពមើលថែគ្នាសមត្ថភាពមើលថែគឺជាអ្វីមួយដែលយើងរៀនបានតាមរយៈការមើលគំរូឪពុកម្ដាយរបស់យើងឪពុកម្ដាយដែលអាត្មានិយមគ្មានការយកចិត្តទុកដាក់បង្កើបានកូនចម្ងំដែលឆេឆាវខ្វល់ខ្វាយតែពីខ្លួនឯងប៉ុណ្ណោះផ្ទុយទៅវិញ ពុកម្ដាយដែលជះកិត្តិគុណនិងយកចិត្តទុកដាក់ចំពោះគ្នាភិកចរើនកូនៗគេយកគំរូតាមមានរឿងមួយដែលប្រកាសច្បាស់យើងត្រូវរៀនមើលថែគ្នាលើកទឹកចិត្តគ្នានិងត្រូវដឹងថាមនុស្សគ្រប់រូបដែលមានជីវិតត្រូវតែបដិលនិងទទួលបានសេចក្តីស្រឡាញ់លោកចេតាវីតូភេរីប៊ូហ្វਿੰតិនបានមានប្រសាសន៍ថាការរៀនពីរបៀបមើលថែគឺជាដំណើរការពេញមួយជីវិតទោះបីជាអ្នកមិនទទួលបានការមើលថែនៅវ័យកុមារក៏ដោយ គੋនេះអាចរៀនពីរបៀបមើលថែលើពេលពេញវ័យបានដែរនៅថ្ងៃនេះសូមចំណាយពេលកិត្តអំពីសមាជិកគ្រួសារមិត្តរួមថ្នាក់មិត្តរួមការងារអ្នកជិតខាងដែលត្រូវការពីយកលើទចិត្តឬជំនួយមួយចំនួនចូលចំណាយពេលមើលថែគ្នាចោះសូមពិចារណានៅរៀនថ្ងៃនេះសូមអរគុណសូមព្រះប្រទានពរខគម្ពីយងសម្រាប់អានបន្ទែមនៅក្នុងព្រះគម្ពីអេពីសូចំពុក4 ខ29ដល់32ប្រិមត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសិឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org